នេះគឺជាការពិសោធន៍ស្មៅកន្ត្រៃដាក់នៅលើក្របបេងបាទសូមបងប្អូនទស្សនាទាំងអស់គ្នាដាក់ទៅខ្ញុំតាមមើលជាក់ស្ដែងគឺពិតជាវល់ដែរមិនចឹងអត់យល់ឬមួយក៏ស្មៅកន្ត្រៃនេះលក្ខណៈធម្មជាតិរបស់ស្មៅកន្ត្រៃដាក់លើរបស់អីចេះតែវល់ចឹងព្រោះខ្ញុំចង់ដឹងខ្ញុំពិសោធន៍មើលទៅខ្ញុំពិសោធន៍ឲ្យបងប្អូនមើលនៅក្នុងបណ្ដាញសង្គម Facebook និង YouTube ដែលច្រើនតែជាវរបស់សាសតគេណាព្រោះយើងមិនមែនជាអ្នកមើលដឹងរឿងផ្លូវក្នុងណាតែអញ្ចឹងខ្លួនខ្ញុំផ្ទាល់ខ្ញុំទៅនេខ្ញុំក៏ជាខ្ញុំសាកល្បងមើលទៅហើយក៏ធ្វើវីដេអូនេះដើម្បីផុសចែកបងប្អូនដើម្បីមើលជាការកំសាន្តណាព្រោះរូបខ្ញុំបាទក៏មានជំនឿដែររឿងវត្ថុស័ក្តិសិទ្ធិនេះតែជំនឿក៏គួបផ្សំទៅនឹងការជឿមួយឲ្យមានសមហេតុសមផលហេតុផលសមរម្យណាបាទព្រោះរបស់ហ្នឹងយើងមើលមិនឃើញទេបាទតែអញ្ចឹងទៅវាឈប់វល់នេះមិនដឹងទាំងវាមកពីស្អីក្របវែងសោះបានវល់មកចំទូចមិញបាទសូមបងប្អូនតាមដានទស្សនាទាំងអស់គ្នាណាបាទបាទសូមសំឡេងអរសូមអរគុណបាទខ្ញុំសូមបញ្ចប់វីដេអូតែត្រឹមនេះចុះតើសូមអរគុណសូមសំឡេងអរណាបាទ